កំសត់ណាស់ក្រោយពីឆ្អែតចិត្តនៅបីសាយក្រហមខាវ៉ានីពិចារណាដើរចូលក្លឹបមិនសូវល្បីមួយកុងត្រារបស់កីឡាករខាវ៉ានីជាមួយនឹងក្លឹប Manchester United នឹងផុតកំណត់នៅចុងបញ្ចប់នៃរដូវកាលនេះហើយជាមួយនឹងក្លឹបកំពុងតែស្ទាក់ស្ទើរនៅក្នុងការពន្យារពេលស្របពេលដែលក្លឹប Busca កំពុងតែរងចាំដោយយកចិត្តទុកដាក់ស្ថានភាពរបស់តារាសុតអុយរកាយរូបនេះហាក់មិនគួរឲ្យជឿដោយគាត់បានមកដល់ទីក្រុង Manchester United នៅក្នុងខែតុលាតែគាត់អាចជាភ្នាក់ងារដ៏អត់គិតថ្លៃនៅខែមិថុនាខាងមុខក្លឹបអង់គ្លេសគឺមានជម្រើសនៅក្នុងការពន្យារពេលមួយឆ្នាំទៀតដោយស្វ័យប្រវត្តិប៉ុន្តែគឺមានរបាយការណ៍នៅក្នុងប្រទេសអង់គ្លេសបានឲ្យដឹងថាអាយុរបស់កាវ៉ានីគឺជាអ្វីធ្វើឲ្យពួកគេគិតពីរដងមុនពេលដែលយល់ព្រមបន្តកុងត្រាទៅឲ្យរូបគេនារដូវកាលក្រោយខ្សែប្រយុទ្ធដែលមានវ័យ33ឆ្នាំរូបនេះប៉ុន្តែនឹងមានអាយុ34ឆ្នាំនៅក្នុងថ្ងៃទី14កុម្ភៈខាងមុខក្លឹបនៅឯអាសង់ទីនក៏បានបង្ហាញចំណាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងការបន្ថែមកាវ៉ានីទៅក្នុងក្រុមរបស់ពួកគេក្នុងឆ្នាំ2021ហើយថ្មីៗនេះវីរៈបុរសរបស់ PSG ក៏បាននិយាយអំពីក្លឹបអាសង់ទីនខាងលើថែមទាំងបានសារភាពថាគាត់មានទំនាក់ទំនងជាមួយនឹងអនុប្រធានក្លឹបរបស់អាសង់ទីននោះផងដែរខាវ៉ានីបាននិយាយនៅពេលនោះថាក្លឹបបូកាគឺជាក្រុមជាកីឡាករណាម្នាក់នឹងពិចារណានៅក្នុងការទាញអាវនោះជាពិសេសបន្ទាប់ពីការអំពាវនាវពីបុរសពីវីរៈបុរសរបស់ក្លឹបដែលបង្ហាញអំពីក្តីស្រឡាញ់របស់គាត់ចំពោះអ្នកលោករ៉ូម៉ែនគឺមិនបានទូរស័ព្ទមកខ្ញុំដើម្បីបញ្ចុះបញ្ចូលខ្ញុំទេគាត់បានធ្វើវាដោយការគោរពនិងបង្ហាញពីការគោរពរបស់គាត់ហើយនោះគឺជាការរំភើបសម្រាប់កីឡាករមួយរូបមួយរូបជាងបាននិយាយបន្តិចបន្តួចពីព្រោះខ្ញុំពេញចិត្តចំពោះគាត់នឹងអ្វីដែលគាត់មានជំនាញវិជ្ជាជីវៈវាគឺជាការសន្ទនាដ៏ល្អមួយហើយការគ្រប់គ្រងរបស់គាត់បានជួយឲ្យខ្ញុំមានការជំរុញទឹកចិត្តអំពីការផ្លាស់ប្ដូរទៅទីនោះមិនដល់5ថ្ងៃផងហុងដាត្រូវបានក្លឹបពូទកាបញ្ចប់កុងត្រាភ្លាមៗគណៈដែលមានចចាមរាមជាមួយនឹងក្លឹបវិសាខាខ្សែបំរើជើងចាស់ជប៉ុនកីឡាករហុងដាគឺមានកិច្ចសន្យារបស់គាត់នៅឯក្លឹបប៉ូទកាល់ត្រូវបានបញ្ចប់បន្ទាប់ពីចំណាយពេលត្រឹមតែ5ថ្ងៃតែប៉ុណ្ណោះកីឡាករវ័យ34ឆ្នាំនិងជាអ្នកចាត់ការទូទៅរបស់ក្រុមជម្រើសជាតិកម្ពុជាគឺលោកហុងដាទើបតែចូលរួមជាមួយនឹងក្លឹបផូស្តម៉ន់នៅដើមសប្តាហ៍នេះតែប៉ុណ្ណោះប៉ុន្តែក្លឹបមិនបានចោះឈ្មោះគាត់នៅក្នុងបញ្ជីក្លឹបបានទេទោះបីជាចូលរួមនៅក្នុងការផ្ទេដល់អត់គិតថ្លៃក៏ដោយប៉ុន្តែតារាជើងចាស់ជប៉ុនរូបនេះបែរជាចាក់ឆេញដោយមិនបានបង្ហាញខ្លួនសូម្បីតែមួយប្រកួតសោះអតីតខ្សែបម្រើឆ្នាំ AC Milan កីឡាករហុងដាគឺនៅតែសង្កឹមថានឹងរកកន្លែងលេងជាប្រចាំនៅឯក្លឹបថ្មីផ្សេងទៀតក្នុងពេលឆាប់ៗនេះព្រោះគាត់ចង់ធានាកន្លែងរបស់គាត់នៅក្នុងក្រុមជម្រើសជាតិជប៉ុនសម្រាប់ព្រឹត្តិការណ៍អូឡាំពិកនៅក្នុងទីក្រុងតូក្យូនារដូវក្តៅខាងមុខនេះសាទីឡមឺរវាង Haaland និង Mbappe តើម្នាក់ណាជាអ្នកសម្រាប់គ្រាប់បាល់ល្អជាងគេអលឹងហាឡែនគឺជាខ្សែប្រយុទ្ធដ៏មុតស្រួចជាងកីឡាករឃ្លីនអឹមបាប៉េរបស់ក្រុមប៉ារីសនេះបញ្ជាក់ទៅតាមសម្ដីរបស់ថូម៉ាស់មូឡើកីឡាកររបស់ក្លឹបបូរសេដ័រម៉ែនទាំងហាឡែននិងអឹមបាប៉េបានបង្កើតខ្លួនឯងគឺជាខ្សែប្រយុទ្ធឆ្នើមពីរនាក់នៅក្នុងពិភពបាល់ទាត់ដែលបានទាក់ទាញការចាប់អារម្មណ៍ពីសំណាក់ក្លឹបធំៗជាច្រើននៅតំបន់អឺរ៉ុបនៅក្នុងប្រមាណឆ្នាំចុងក្រោយនេះ
លេងនៅក្នុងទីតាំងប្រហាក់ប្រហែលគ្នាហើយត្រឹមតែ2ឆ្នាំតែប៉ុណ្ណោះរវាងពួកគេគឺមានមនុស្សជាច្រើនបានងើយឆ្ងល់ថាតើខ្សែប្រយុទ្ធទាំងពីររូបនេះអ្នកណាល្អជាងអ្នកណាបើទោះបីជាយ៉ាងណាសម្រាប់ខ្សែបំរើកលាករមីណើក៏បានអះអាងថាទម្រង់លេងរបស់ពួកគេគឺខុសគ្នាឆ្ងាយណាស់ថ្លែងទៅកាន់អ្នកសារព័ត៌មានតារាអន្តរជាតិសញ្ជាតិបែលហ្សិករូបនេះបាននិយាយថាខ្ញុំមិនអាចប្រៀបធៀបអ្នកទាំងពីរបានទេពួកគេគឺខុសគ្នាទាំងស្រុងពួកគេទាំងពីរគឺមានល្បឿនលឿនណាស់ប៉ុន្តែនោះហើយគឺជាវាក្លែនអឹមបាប៉េគឺជាមនុស្សម្នាក់ដែលអាចស្វែងរកក្របបល់មួយទៅនឹងមួយគាត់មានអ្វីៗគ្រប់យ៉ាងគាត់ធ្វើឲ្យខ្ញុំគិតពីកីឡាករធេរីហេនរីរូបគេបានបន្តទៀតថាម្យ៉ាងវិញទៀតកីឡាករអេលីងហាឡែនគឺជាអ្នកសម្លាប់ដ៏ល្អជាងគាត់គឺអាចផ្ដួលអ្នកចាំទីណាមួយនៅក្នុងពិភពលោកនៅក្នុងរយៈពេលប្រមាណឆ្នាំខាងមុខនេះគាត់អាចបោះជំហានដែលមួយដែលត្រូវដើម្បីក្លាយទៅជាកីឡាករល្អបំផុតសម្រាប់លើពិភពលោកនេះពួកគេទាំងពីរនាក់នឹងក្លាយទៅជាកីឡាករដ៏ឆ្នើមបំផុតលើពិភពលោកនៅពេលដែលពួកគេមានអាយុប្រហែលជា25ឆ្នាំប្រសិនបើចុះហត្ថលេខាទៅលើតារាឆ្នើមរូបនេះអាចបញ្ចុះបញ្ចូលឲ្យលីណាមេស៊ីបន្តស្នាក់នៅបាសេឡូណាលោកជូលីគឺជាបុរសដែលជាអ្នកទទួលបន្ទុកផ្នែកកីឡានៅក្លឹបបាសេឡូណារបស់លោកហ្វាន់នៅក្នុងការបោះឆ្នោតជ្រើសប្រធានក្លឹបបាសេឡូណាហើយគាត់បាននិយាយអំពីបញ្ហាមួយចំនួននៅជុំវិញក្លឹបកាតាឡានមួយនៅក្នុងចំណោមរឿងទាំងនោះគឺជាអនាគតរបស់លីណាមេស៊ីដែលលោកជឿជាក់ថាវាមានសារៈសំខាន់ណាស់នៅក្នុងការបញ្ចុះបញ្ចូលកីឡាករសញ្ជាតិអាសង់ទីនវ័យ33ឆ្នាំរូបនេះឲ្យបន្តស្នាក់នៅបាសេឡូណាបន្តទៀតលោកឡូប៉េសបាននិយាយអំពីលីណាមេស៊ីនៅក្នុងបទសម្ភាសន៍ជាមួយនឹងម៉ាកាថារឿងដំបូងគឺត្រូវប្រកាសថាគាត់អាចមើលឃើញថាក្រុមនេះនៅក្នុងរយៈពេលមធ្យមនិងវែងនឹងលេងតាមរបៀបដែលគាត់ចូលចិត្តអ្នកដែលគាត់ទុកចិត្តនៅក្នុងទុកចិត្តនឹងប្រាប់គាត់អំពីរឿងនេះតើអ្នកណាបញ្យល់អំពីគម្រោងដែលល្អជាងអតីតមិត្តរួមក្រុមរបស់គាត់គឺសាវីគម្រោងល្អនឹងនរណាម្នាក់ដែលគាត់អាចជឿទុកចិត្តបានគឺជាគ្រឿងផ្សំសំខាន់ពីរដើម្បីរក្សាគាត់នៅក្នុងក្លឹបនេះបន្ទាប់មកលោកប៉េសត្រូវបានគេសួរថាតើការចោះកងត្រាជាមួយនឹងកីឡាករសឺជីអូអាឃ្វេរ៉ូអាចជួយបញ្ចុះបញ្ចូលលីណាមេស៊ីឲ្យស្នាក់នៅបន្តទៀតបានដែរឬទេលោកក៏បានឆ្លើយថាពិតមែនហើយបាសេឡូណាគឺត្រូវការអ្នករកក្របបាល់ម្នាក់ទៀតអាឃ្វេរ៉ូគឺនឹងមិនត្រូវបានចោះហត្ថលេខានោះទេដូច្នេះលីណាមេស៊ីនឹងនៅតែបន្តទៀតយើងកំពុងតែនិយាយអំពីខ្សែប្រយុទ្ធកំពូលម្នាក់ដែលចង់លេងបាល់ទាត់កម្រិតកំពូលនៅអឺរ៉ុបរហូតទៅដល់ការប្រកួត World Cup នៅកាតាគាត់នឹងនាំយកមកនៅក្លឹបហើយគាត់នឹងដើរតួនាទីយ៉ាងសំខាន់នៅឯក្លឹបបាសេឡូណាBayern បានផ្ដួល Liverpool និង Chelsea ចុះហត្ថលេខាទៅលើរបងការពារវ័យក្មេងគឺកីឡាករ Upamecan ប្រធានកីឡាករលោក Haaland ក៏បានបញ្ជាក់ថាក្លឹប Bayern Munich បានយល់ព្រមទៅលើកិច្ចព្រមព្រៀងមួយដើម្បីចុះហត្ថលេខាជាមួយនឹងខ្សែការពារកីឡាករ Anspen ពីក្រុម RB Leipzigបើតាមការចុះផ្សាយរបស់ website កីឡាបាល់ទាត់ដ៏ល្បី Goal បានដឹងថាម្ចាស់ជើងឯកអឺរ៉ុប Bayern Munich នឹងចំណាយទឹកប្រាក់ចំនួន 42.5 លានអឺរ៉ូដើម្បីផ្តល់ជូនកីឡាករសញ្ជាតិបារាំងរូបនេះដែលនឹងចុះហត្ថលេខាទៅលើកិច្ចសន្យារយៈពេល5ឆ្នាំប្រភពខាងលើក៏បានបញ្ជាក់ទៀតថាពាក្យចចាមអារ៉ាមរបស់ក្លឹបតៅឃ្យូ Chelsea និងហងក្រហម Liverpoolគឺមានទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្ដូររបស់កីឡាករវ័យ22ឆ្នាំរូបនេះ
នឹងបានសម្រេចចិត្តស្នាក់នៅបន្តនៅក្នុងក្របខ័ណ្ឌបណ្ដាសិលីកាដោយផ្ទេរចេញពីក្លឹប OB ទៅចូលរួមជាមួយនឹងក្រុមជើងឯកអាល្លឺម៉ង់ Bayern Munich នារដូវកាលក្រោយវិញ។